ខ្ញុំសូមទទួលតាមតរដែរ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 ខ្
ហើយនឹងថវិកាមួយចំនួនមានថវិការបស់ទីពេទ្យជូនឧបត្ថម្ភជូន500,000រៀលហើយក្រោយពីនោះក៏មានថវិកាខាងដែលចិត្តចិត្តរបស់ក្រុមទីពេទ្យយើងមានចំថវិកាទៅឲ្យខាងខាងក្រៅនឹងសម្រាប់ទីពេទ្យ500,000រៀលសម្រាប់លោកប្រជាមនិតឡុងជីវិត200,000រៀលនេះគឺជាទឹកចិត្តមួយរបស់អង្គភាពនិងទឹកចិត្តរបស់ពលរដ្ឋទាំងអស់ក្នុងការមកទួលទុកទុកលើកជាពិសេសនៅក្នុងខេត្តកំពង់ស្ពឺសូមជូនពរឲ្យខាត់បានជាសុខស្បាយនៅថ្ងៃខាងស្អែកនេះនៅពេលចេញមកផលសង្ឃឹមថាយ៉ាងមុតមាំថានឹងបានជាសុខស្បាយអត់អីទេពលរដ្ឋស្មារតីទៅងំឡើងនឹងងំឡើងអរគុណច្រើនអរគុណច្រើនខ្ញុំតំណាងឲ្យលោកគ្រូអ្នកគ្រូទាំងអស់ដែលបានអ្នកដែលបានមកអត់មានគ្រូមកគីមថាទីគីមណាណា